ដោយសន្យាថានឹងលើកកូនស្រីឲ្យអ្នកណាដែលអាចច្បាំងឈ្នះគេបានថែមទាំងប្រគល់រាជបល្ល័ង្កទៅឲ្យគេទៀតដាវូដប៊ីនអ៊ីសាប៊ីនអ៊ូវ៉ៃប៊ីនអាប៊ីរប៊ីនសាល់មុនមានសាវតាមកពីយ៉ាហូសាប៊ីនយ៉ាគូបប៊ីនអ៊ីសហាកប៊ីនអ៊ីប្រូហ៊ីមជាក្មេងប្រុសកងវៀលពពែម្នាក់ពូកែបញ្ជំពីមលោកជាក្មេងម្នាក់ធំឡើងក្នុងគ្រួសារក្រីក្រជាក្មេងក្លាហានមិនខ្លាចស្លាប់លោកបានលើសេចក្តីប្រកាសរបស់ស្
ារកងទ័ពអំពីផ្លែដាវនិងការចាក់លំពែងទាំងឡាយអល់ឡោះបានប្រោសប្រទានអច្ឆរិយភាពដល់ដាវូដដោយបង្ក្រាបដែកឲ្យទន់នៅក្នុងដៃលោកហើយលោកអាចច្របិចពុតបត់បែនតាមប្រាថ្នាហាក់ដូចជាអ្នកច្របិចម្សៅធ្វើនំអល់ឡោះមានបន្ទូលនៅក្នុងសូរ៉ាសាបាអាយ៉ាទី10ដល់ទី11ថាហើយជាការពិតណាស់យើងបានផ្ដល់ឲ្យដាវូដនៅការប្រោសប្រទានមួយពីយើងហើយយើងមានបន្ទូលថាឱភ្នំនិងបាក់សៃទាំងឡាយចូលពួកឯងទាំងអស់គ្នាសរសើរលើកដំកើងយើងជាមួយគេដាវូដចុះហើយយើងបានធ្វើឲ្យដែកទុនសម្រាប់គេចូលអ្នកធ្វើឲ្យដែកការពារចូលកំណត់ទំហំទៅតាមអ្នកប្រាថ្នាចុះហើយចូលពួកអ្នកសាងអំពើល្អពិតប្រាកដណាស់យើងគឺជាអ្នកដែលមហាឃើញបំផុតនៅអ្វីដែលលោកអ្នកបានសាងលើកពីនេះអល់ឡោះបានប្រទានឲ្យដាវូដនៅសំឡេងដ៏ពិរោះរណ្ដំលោកតែងតែសឡាតនិងតស្ពេចំពោះអល់ឡោះដោយសំឡេងដ៏ពិរោះរណ្ដំមនុស្សម្នាទាំងឡាយមានលំនឹងចិត្តទៅកាន់អល់ឡោះដោយសារភាពអោនលំទោនដ៏ខ្លាំងក្លារបស់នាប៊ីដាវូដនៅក្នុងការគ្រប់សក្ការៈនិងតស្ពេនិងលើកដំកើងទ្រង់អល់ឡោះបានប្រើឲ្យសត្វចាមនិងភ្នំទាំងឡាយតស្ពេលើកដំកើងអល់ឡោះជាមួយលោកផងដែរអល់ឡោះមានបន្ទូលនៅក្នុងសូរ៉ាសតអាយ៉ាទី18ដល់19ថាពិតប្រាកដណាស់យើងបានបង្ក្រាបភ្នំទាំងឡាយឲ្យតស្ពេលើកដំកើងសរសើរមកចំពោះយើងតាមនាប៊ីដាវូដទាំងពេលល្ងាចនិងពេលថ្ងៃរះហើយយើងក៏បានបង្ក្រាបបាក់សាបាក់សីទាំងឡាយឲ្យប្រមូលផ្ដុំគ្នាតស្ពេលើកដំកើងសរសើរចំពោះយើងតាមនាប៊ីដាវូដផងដែរពួកវាទាំងអស់គ្នាសុទ្ធតែស្ដាប់តាមបង្គាប់របស់លោកអល់ឡោះបានប្រទានឲ្យនាប៊ីដាវូដមានសមត្ថភាពខ្លាំងក្នុងការគ្រប់ថ្វាយបង្គំចំពោះអល់ឡោះនិងបួសចំពោះទ្រង់យោងតាមសេចក្តីរាយការណ៍របស់អ៊ីម៉ាមប៊ូខារីនិងមូស្លីមតាមរយៈលោកអាប់ឌុលឡាហ៊ិនអេមរូថានាប៊ីមូហាំម៉ាត់បានមានប្រសាសន៍ថាបួសដែលអល់ឡោះសព្រតីជាងគេគឺបួសនាប៊ីដាវូដលោកបួសមួយថ្ងៃខានមួយថ្ងៃហើយសាឡាតថ្វាយបង្គំដែលអល់ឡោះសព្រតីជាងគេគឺសាឡាតរបស់នាប៊ីដាវូដលោកបានគេងនៅពាក់កណ្ដាលខាងដើមនៃពេលយប់ហើយឡើងសាឡាតនៅពេល1ភាគ3នៃពេលយប់ហើយលោកគេងទៅវិញនៅពេល1ភាគ6ចុងក្រោយនៃពេលយប់ដោយឡែកអល់ឡោះពង្រឹងអំណាចរបស់នាប៊ីដាវូដដោយប្រទាននូវភាពឆ្លៀសវៃនិងការកាត់សេចក្តីដ៏ត្រឹមត្រូវយុត្តិធម៌អល់ឡោះមានបន្ទូលនៅក្នុងសូរ៉ាសតអាយ៉ាទី20ថាហើយយើងបានពង្រឹងអំណាចរបស់គេនិងបានប្រទានឲ្យគេនូវភាពឆ្លៀសវៃហើយនឹងការវិនិច្ឆ័យយ៉ាងច្បាស់លាស់ក្នុងការដោះស្រាយទំនាស់នៅថ្ងៃមួយនាប៊ីដាវូដនៅក្នុងមិហ្រាបរបស់លោកដែលលោកតែងតែសូឡាថ្វាយបង្គំនិងគោរពសក្ការៈចំពោះអល់ឡោះលោកប្រើឲ្យអ្នកយាមកុំឲ្យពួកគេអនុញ្ញាតឲ្យនរណាម្នាក់ចូលមកជួបលោកខណៈលោកកំពុងថ្វាយបង្គំឲ្យសោះស្រាប់តែភ្លាមៗនោះមានបុរស2នាក់ចូលមកក្នុងមិហ្រាបលោកនាប៊ីដាវូដភ័យខ្លាចបុរសទាំង2នាក់នោះក៏សួរថាតើអ្នកទាំង2ជានរណាម្នាក់នៃពួកគេទាំង2នាក់ឆ្លើយថាអោលោកម្ចាស់សូមកុំខ្លាចអីគ្រាន់តែរវាងពួកខ្ញុំទាំង2នាក់មានចំនួនហើយពួកយើងមកនេះដើម្បីឲ្យលោកជួយកាត់ក្តីឲ្យពួកយើងដោយត្រឹមត្រូវនឹងយុត្តិធម៌បុរសទី1និយាយថាពិតប្រាកដណាស់មិត្តភ័ក្តិរបស់ខ្ញុំម្នាក់នេះមានពពែចំនួន99ក្បាលរីឯខ្ញុំមានពពែចំនួន1ក្បាលប៉ុន្តែគេចង់យកពពែរបស់ខ្ញុំដើម្បីបង្ក្រប់ចំនួន100ពពែសម្រាប់គេនាប៊ីដាវូដឆ្លើយថាពិតប្រាកដណាស់គេបានបំពេញលើអ្នកដែលស្មើសុំពពែរបស់អ្នកឲ្យទៅបង្ក្រប់ពពែរបស់គេភ្លាមនោះស្រាប់តែបុរស2នាក់នោះបានបំបាំងកាយបាត់ទៅតើវូតបានដឹងថាជាការពិតណាស់អល់ឡោះចង់ឲ្យលោកដឹងថាមិនត្រូវកាត់សេចក្តីឲ្យគេដោយស្ដាប់សម្ដីតែម្ខាងនោះឡើយលុះត្រាតែបានស្ដាប់សម្ដីរបស់ភិក្ខុទាំងអស់លោកក៏បានអោនក្រាបថ្វាយបង្គំសុជូតនិងសូមអភ័យទោសពីអល់ឡោះចំពោះបាបកម្មរបស់គេអល់ឡោះបានប្រទានឲ្យនាប៊ីដាវូតកូនប្រុសម្នាក់ឈ្មោះសូឡៃម៉ានថ្ងៃមួយនោះដាវូតអង្គុយកាត់ក្តីឲ្យគេស្រាប់តែមានបុរស2នាក់ចូលមកដោយបុរសទី1និយាយថាជាការពិតណាស់ពពែរបស់បុរសម្នាក់នេះចូលចំការរបស់ខ្ញុំហើយបានស៊ីដំណាំរបស់ខ្ញុំអស់ខ្ញុំមកជួបលោកដើម្បីឲ្យលោកកាន់ក្តីរវាងពួកយើងដាវូតសួរទៅភិក្ខុម្ខាងទៀតថាតើពពែរបស់លោកពិតជាបានចូលស៊ីដំណាំរបស់គាត់មែនទេបុរសនោះសារភាពថានោះជាការពិតហើយនាប៊ីដាវូតបានកាត់ក្តីឲ្យម្ចាស់ចំការនោះយកពពែរបស់បុរសនោះជាការប៉ះប៉ូវអំពីដំណាំនោះសូឡៃម៉ានសូមអនុញ្ញាតពីឪពុករបស់លោកបញ្ចេញមតិយោបល់ដាវូតបានអនុញ្ញាតឲ្យលោកក៏បាននិយាយថាខ្ញុំមានការកាត់សេចក្តីផ្សេងទៀតឲ្យលោកឪពុកគឺឲ្យម្ចាស់ពពែយកចំការនោះទៅធ្វើការដាំដុះនិងកែតម្រូវឲ្យល្អវិញរីឯម្ចាស់ចំការនោះយកពពែទៅស្រង់យកផលប្រយោជន៍អំពីវារហូតដល់ចំការនោះត្រូវបានដាំដុះកែប្រែដូចដើមវិញហើយនោះប្រគល់ចំការឲ្យម្ចាស់ចំការវិញនិងប្រគល់ពពែឲ្យម្ចាស់ពពែវិញនៅពេលនោះដាវូដលើកឡើងថាការកាត់ក្តីបែបនេះ
ទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ0%ទិញដីចំការខ្នោក៏រត់ពីគម្រោងរីយ៉ាតហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ ម៉ាកាឡែនបន្ថែមចំណូលអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលកូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ